ងទាំងអស់គ្នាឥឡូវនឹងខ្ញុំជាមួយនឹងខេមជាមួយ Jason កំពុងតែឈរមើលគេលេងបាល់ទះនៅ Santa Monica ភីទាំងអស់គ្នាណាបាទថាគេកំពុងតែលេងបាល់ទះនៅខាងលើភីតាមម្ដងទាំងអស់គ្នាពេលតែ Jason កំពុងតែមើលឡើងជោគជ័យកូនលើកដៃឲ្យបងប្អូនយើងមួយកូនអូខេអូណាខេលីមកកណ្ដាលអូខេពេលបាល់ទៅខាងមុខវិញទាំងអស់គ្នាឃើញថាកំពុងតែលេងបាល់Sir. Oh, oh my goodness, Tosin Kamada takes set number one. We are playing best of three. Now they're watching the women's tech volley finals. មកការប្រកួតវគ្គដំបូងទាំងអស់គ្នាអ្នកពាក់អាវពណ៌ទីមេឈ្នះពណ៌ពណ៌គេទេ purple ពណ៌ស្វាយទាំងអស់គ្នាទៀតឥឡូវចូលដល់វគ្គទី
Tao muốn lấy tao muốn pin của anh, pin nhảy nhảy rồi. Ôi giời. Đồ pro lò mở đây đi vô ba này. Thank you.
Tak hiang. Tak hiang sampai sana. Oh, langkah marai. Tutup-tutup lengkai sana. Okay, bidan.